បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នារីករាយណាស់ដែលបានចូលមកកាន់ Channel ខ្មែរដែលជាខ្ញុំហើយបងប្អូនណាដែលមិនទាន់បានចុច Subscribe សូមចុច Subscribe ហើយដាក់រូបបណ្ដឹងដើម្បីទទួលបាននៅមេរៀនថ្មីថ្មីជាបន្តទៅទៀតពីយើងខ្ញុំបាទថ្ងៃនេះខ្ញុំនឹងសិក្សា English Grammar បាទហើយនិយាយ Passive of Present Continuous ឬក៏ Present Progressive ដូចតែគ្នាទេបាទតើ passive of present progressive គេសិក្សាយ៉ាងម៉េចហើយគេត្រូវប្រើយ៉ាងដូចម្ដេចបាទអញ្ចឹងយើងតាមដានជាមួយនឹងខ្ញុំដូចតទៅបាទទម្រង់របស់វាមុននឹងយើងចេះប្រើប្រាស់វាយើងត្រូវស្គាល់ទម្រង់វាអានេះគេហៅថា form active មានន័យថាប្រយោគវាធម្មតាមិនទាន់បានបដូរទៅជា passive បាទមិនទាន់បដូរទៅជា passive form វាពេលនេះគេហៅថា positive ប្រយោគស្របយកស្រោប subject ស្មើបូក m is r is ឬក៏ r plus verb ing អាហ្នឹង form present continuous ឬក៏ present progressive ដូចតែគ្នាទេដើម្បីបដូរវាទៅជា passive យើងមានទម្រង់មួយទៀតមុននឹងបដូរវាជា passive បានយើងត្រូវតែស្គាល់ទម្រង់វាសិនបាទ passive ទម្រង់វា subject plus m is r plus been plus verb 3បាទអានេះយើងទម្រង់វាមុននឹងយើងធ្វើយើងធ្វើតាមទម្រង់វាហ្នឹងដើម្បីឲ្យត្រូវតាម passive of present progressive បាទចង់ដឹងថាគេប្រើប្រាស់យ៉ាងម៉េចជាមើលឧទាហរណ៍មុនខ្ញុំលើកទៅឧទាហរណ៍ change active to passive ជាបដូរពីប្រយោគ progressive ទៅជាប្រយោគ passive of progressive បាទអានេះថាយើងបដូរអា present progressive អាបច្ចុប្បន្នកាលកំពុងតែបន្តទៅជា passive វិញទៅជារបស់កម្មរបស់កម្មនៃបច្ចុប្បន្នកាលកំពុងបន្តតើគេត្រូវធ្វើដូចម្ដេចតែអញ្ចឹងយើងមើលឧទាហរណ៍ជាមួយខ្ញុំដូចទៅបាទឧទាហរណ៍ទី1 Dara is opening the door Dara គឺកំពុងបើកទ្វារ is គឺ opening ប្រែថាកំពុងបើកដែលតួបាត់ទ្វារតារាគឺកំពុងបាត់ទ្វារដល់របស់កាំងវាបាទអញ្ចឹងខ្ញុំនិយាយមួយទៀតឲ្យតែយើងមាន passive passive យើងត្រូវតែមាន object បាទយើងត្រូវមាន plus object របស់កាំង verb 3យើងត្រូវមាន object មួយទៀត object បាទអានេះយើងក៏ដាក់ object មកដែរមកដើម្បីងាយស្រួលមើលបាទobject មុនយើងធ្វើឲ្យបានយើងត្រូវមើលទម្រង់វាសិន Dara is opening the door Dara វាជា subject is អានេះគេយ៉ាងសັບជំនួយ open verb ing the door វាជា object បាទជា object the door កាលណាយើងឃើញមាន object នឹងហើយយើងអាចបង្កើតវាជារបស់កម្មបានតែដោយលើក the door ដាក់មកមុខលើក object មកមុខបាទអញ្ចឹងយើងដាក់មកយើងលើកដន្ទរដល់មុខហើយយើងពាក្យមុនដបងយើងត្រូវតែសរសេរអក្សរធំមុនដន្ទរ is being នេះយើងដាក់ទម្រង់ដន្ទរទៅធ្វើដន្ទរវាជា singular noun singular noun វាត្រូវប្រើជាមួយនឹង is បាទ is ហើយ being មកវិញទម្រង់វា open open នេះយើងត្រូវបដូរវាទៅជា verb 3ដោយសារ open យើងអត់មានវាជា irregular no វាជា
Yes. វាជា irritable verb កិរិយាសព្ទអន្តរព្រោះយើងគ្រាន់តែថែម ed បាទហើយយើងដាក់បាយណាគេហើយទ្វៀងទៅបាក់ស្អីណាគេយើងដាក់វិញមកបាយតារាបាយតារាដូចនេះយើងបកថាទ្វៀបានបើកដោយតារាទ្វៀបានបើកដោយតារាមានន័យថាតារាអ្នកបើកទ្វៀហ្នឹងបាទអញ្ចឹងឧទាហរណ៍ទី2មកបាទឧទាហរណ៍ទី2 the police are cutting the sheep the police are cutting the sheep the police មានន័យថាប៉ូលីសប៉ូលីសហ្នឹងនឹងមកទេប៉ូលីសប៉ូលីស are cutting the silver មានន័យថាបកថាប៉ូលីសបានកំពុងចាប់ចោរប៉ូលីសបានកំពុងចាប់ចោរ catching បានកំពុងចាប់ a គឺ the sheep ចោរយើងពិនិត្យមើលឃើញថា the police វាជា subject a វាជាកិរិយាសព្ទជំនួយ catching វាជា verb ing the sheep អង្គវាជា object កាលណាយើងឃើញហើយយើងឃើញមាន object យើងលើកវាជាលើកវាមកមុខមកអញ្ចឹងយើងបើបកកាវាជាលបកម្មមក the sheep has been អានេះខាច់ខាច់ទៅជាខូចកិរិយាសព្ទវាប្រែប្រួលហើយ verb 3វាជាខូចខាច់ទៅជាខូចខូច by the police មានន័យថាចោលបានត្រូវបានចាប់ដោយប៉ូលីសអាហ្នឹងយើងបកថាត្រូវបានវិញអាអាវិញគីអាវិញនិយាយចំអាវិញចោលត្រូវបានចាប់ដោយប៉ូលីសបាទអញ្ចឹងហើយយើងមើលឧទាហរណ៍ទី3ជាបន្តទៀត She is writing some letter to her brothers បកថាយើងមើលសិនយើងឃើញថា C នេះ C វាជា subject is គេយ៉ាងសັບជំនួយ writing វា verb ing ហើយ some letter to her brother វាជា object កាលណាយើងពិនិត្យឃើញថា some letter to her brother អានឹងវាជា object ហើយយើងឃើញចឹងយើងបកកាយជារបស់កាមឲ្យមាន object យើងអាចបកកាយជារបស់កាមបានបាទយើងលើកអា object ហ្នឹងដាក់មកមុខមកយើងដាក់ថា some letter has been written by her to her brother មានន័យថាអាសម្បត្តិហ្នឹងត្រូវបានសរសេរដោយបងប្អូនប្រុសរបស់នាងបាទសរសេរដោយបងប្អូនប្រុសរបស់នាងពាក្យថា writing យើងដូរទៅជា verb 3វាទៅជា written អានឹងកិរិយាសព្ទវាប្រែប្រួលហើយបាយណាគេបាយនាងបាយ her two brother បាយបងប្អូនរបស់នាងអញ្ចឹងយើងចូលដល់ឧទាហរណ៍ទី4ជាបន្តទៀតបាទឧទាហរណ៍ទី4 they are not watching TV អានេះយើងឃើញថាវាជាបដិសេធជា negative របស់present continue ឬក៏ present progressive ដើម្បីបកើតវាជាបាក់កម្មយើងឃើញថា watching អានេះជា verb 3 verb ing ហើយ TV ជា object អញ្ចឹងយើងលើកវាមកមុខបាទ TV វាជា singular noun យើងប្រើជាមួយនឹង is not ដាក់មកវិញមកឬក៏ isn't ដាក់
អេសិនមកក៏បានដែរ Bing Watch Chip អាហ្នឹងវាកិរិយាសព្ទវាមិនប្រែប្រួលយើងគ្រាន់តែថាង ED ទេបាយណាគេ Day Day វាទៅបដូរទៅជាដឹង Passive Day ទៅជាដឹងបាទអទូទោះមិនបានទូទោះមិនបានបើកដោយពួកគេទេអានឹងវាជា negative ពយោគបដិសេធយើងបន្តទៀតណាឧទាហរណ៍ទី5 Are they playing tennis? តើពួកគេកំពុងលេង tennis មែនទេអានេះវាជាប្រយោគ question យកសំណួរដើម្បីបង្កើតជាលក្ខខណ្ឌយើងពិនិត្យមើលតើវាមាន object អត់បើយើងឃើញថាមាន object យើងលើកវាមកមុខមកលើកវាជា subject ម្ដងបាទអញ្ចឹងយើងបន្តទៀតយើងឃើញថា tennis យើងប្រើជាមួយនឹង it បាទ tennis យើងប្រើជាមួយនឹង if is tennis being play ជាយើងទៅជា verb 3យើងដាក់ play it កិច្ចការសាប់នេះមិនប្រែប្រួលទេយើងគ្រាន់តែថែក it បាយដែលយើងដូរទៅជាដឹងហើយយើង question mark ដូចនេះយើងបកថាតើ tennis ត្រូវបានលេងដោយពួកគេមែនទេ tennis ត្រូវបានលេងដោយពួកគេមែនទេបាទហើយខ្ញុំសូមបញ្ចប់តែត្រឹមតែត្រឹមហ្នឹងមេរៀនហ្នឹងអត់សូវពិបាកទេឲ្យតែយើងឃើញមាន object យើងលើកវាមកមុខមកបាទហើយមុនយើងជម្រាបលាសូមបងប្អូនណាដែលមិនទាន់បានចុច subscribe សូមចុច subscribe ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីពីយើងខ្ញុំជាបន្តទៀតហើយកុំភ្លេចចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូមុនគេអញ្ចឹង channel ខ្មែរ update សូមជម្រាបលា